សម្ព័ន្ធមិត្ត NATO ចេញការប្រមានអំពីសង្គ្រាមយ៉ាងធ្ងន់ធ្ងរនៅអឺរ៉ុបនាយុរដ្ឋមន្ត្រីប៉ូឡូញលោកដូណាតាដែលជាសម្ព័ន្ធមិត្តដ៏សំខាន់របស់សហរដ្ឋអាមេរិកនៅក្នុងអង្គការ NATO បានចេញការប្រមានយ៉ាងធ្ងន់ធ្ងរការបិទថ្ងៃសុក្រទី29ខែមីនានេះតក្កតងទៅនឹងលទ្ធភាពនៃសង្គ្រាមនៅអឺរ៉ុប នៅក្នុងសន្ទរកថារបស់គាត់ទៅកាន់សារព័ត៌មានផ្សេងផ្សេងនៅអឺរ៉ុបរួមទាំង BBC នាយករដ្ឋមន្ត្រីដូណាតាស់នៃប្រទេសប៉ូឡូនបានលើកឡើងអំពីចំនួនដែលកំពុងបន្តរវាងរុស្ស៊ីនិងអ៊ុយក្រែនលោកបានសង្កត់ធ្ងន់ពីភាពធ្ងន់ធ្ងរនៃស្ថានការណ៍ដែលបច្ចុប្បន្នថាខ្ញុំមិនចង់ប២នោះណាម្នាក់នោះទេប៉ុន្តែសង្គ្រាមគឺមិនមែនជាកំណត់នៃអតីតកាលទៀតនោះទេហើយវាគឺបានចាប់ផ្ដើម២ឆ្នាំមកហើយការអត្ថាធិប្បាយរបស់លោកថា គឺស្របគ្នាទៅនឹងឧបត្តិហេតុថ្មីថ្មីនេះដែលកំជ្រួយកំណត់គោលដៅរបស់រុស្ស៊ីត្រូវបានគិរិការថាបានសម្ដៅទៅកាន់ភៀកខាងលិចអ៊ុយក្រែនដោយបានរំលោភលើដែនអាកាសរបស់ប្រទេសប៉ូឡូននេះដូចដែលបានបញ្ជាក់ដោយយោធារបស់ប៉ូឡូនលោកថាស្គាល់បានប្រមាណថានៅក្នុងចំនួនរុស្ស៊ីអ៊ុយក្រែននឹងខ្លាច់ទៅជាចំណុចសំខាន់សម្រាប់អនាគតរបស់អឺរ៉ុបក៏បានកំណត់ទៅលើសម័យបច្ចុប្បន្ននេះថាជាពេលវេលាដ៏សំខាន់បំផុតចាប់តាំងពីចុងបញ្ចប់នៃសង្គ្រាមលោកដកទី2 លោកផាសបានសម្ដែងការយល់ឃើញយ៉ាងព្រមប្រយ័ត្នដោយទទួលស្គាល់ពីក្តីបារម្ភដែលកើតមានជាពិសេសនៅក្នុងចំណោមមនុស្សចំនួនក្រោយដែលពាក់តងទៅនឹងស្ថានភាពបច្ចុប្បន្នគាត់បានចម្រុញឲ្យមានការត្រៀមលក្ខណៈផ្លូវចិត្តសម្រាប់អវ័យដែលគាត់បានបរិយាយថាជាការមកដល់នៅយុគសម័យថ្មីដោយប្រៀបសម័យបច្ចុប្បន្នទៅនឹងសម័យមុនសង្គ្រាម កិច <emrestrial> like, ្ចការយោធារបស់ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ប្រឆាំងនឹងអ៊ុយក្រែនដែលចាប់ផ្តើមឡើងនៅក្នុងខែកុម្ភៈឆ្នាំ2022បានធ្វើឲ្យមានការភ័យខ្លាចចំពោះការផ្ទុះឡើងនៃสงครามយ៉ាងទូលំទូលាយនៅអឺរ៉ុបជម្លោះរវាងរុស្ស៊ីនិងអ៊ុយក្រែនបានបងការភៀតតានតឹងរវាងទីក្រុងមូស្គូនិងដំបទផ្សេងទៀតនៅក្នុងទ្វីបអឺរ៉ុបដោយប្រទេសជាច្រើននៅក្នុងសហភាពអឺរ៉ុបបានចូលខ្លួនគ្រប់គ្រងទីក្រុងគៀវដើម្បីប្រឆាំងនឹងរុស្ស៊ី ប <Sess> ណ្ដាប្រទេសលោកខាងលិចក៏បានពង្រឹងចំនួនផ្នែកយោធានិងជំនួយមនុស្សធម៌ដល់សំខាន់ដល់អ៊ុយក្រែនដែលជាឧបករណ៍មួយក្នុងការរៀបរៀងការរីចំរើនទៅមុខរបស់កងទ័ពពលស៊ីសង្គ្រាមបានកើតឡើងជាចំបងនៅក្នុងតំបន់ខាងកើតនៃប្រទេសអ៊ុយក្រែនជាពិសេសនៅក្នុងតំបន់ដុនបាសខណៈពេលដែលលោកពូទីនបាននិយាយថាការលុកលុយនេះគឺមានបំណងរំដោះទឹកដីមួយចំនួន២រដ្ឋវិបាលអ៊ុយក្រែន តែអ្នកអង្គការជាច្រើនបានបកស្រាយពីសង្គ្រាមនេះថាជាកិច្ចកិតខំប្រឹងប្រែងរបស់រុស្ស៊ីដើម្បីគ្រប់គ្រងយកទឹកដីអ៊ុយក្រែនដើមមូលការរឹបអូសអព្ភវហេតុក្រមីដោយរុស្ស៊ីក្នុងឆ្នាំ2014បានដើរតួជាបុព្វហេតុនៃការលុកលុយឆ្នាំ2022នេះអព្ភវហេតុពាក់ព័ន្ធទៅនឹងការរំលោភទៅលើដែនអាកាសរបស់ប៉ូឡូនគឺជាអព្ភវហេតុចុងក្រោយបងអស់ដែលធ្វើឲ្យមានការព្រួយបារម្ភអំពីជំនួសការតៃទលំទលៀង នៅទីប៉ូឡូនបានចេញសេចក្តីថ្លែងការណ៍មួយនៅលើប្រព័ន្ធសព្វផ្សាយសង្គមដែលបញ្ញត្តិថាគងតពអាកាសរបស់ប៉ូឡូននិងសម្ព័ន្ធមិត្តគឺត្រូវបានធ្វើសកម្មភាពដើម្បីឆ្លើយតបទៅនឹងស្ថានភាពទាំងនេះការប្រ ريب អរំតតងទៅនឹងការផ្ទុះឡើងនៃចំនួនអ៊ុយក្រែនចូលទៅក្នុងប្រទេសជិតខាងបានជំរុញឲ្យមានការបដិដអរំទៅលើមិត្តា៥របស់អង្គការណាតូដែលបានបញ្ជាក់ថាការវិប្រហាទៅលើរដ្ឋជាសមាជិកណាមួយក៏ដូចជាប្រទេសប៉ូឡូននេះគឺត្រូវបានចាត់ទុកថាជាការវិប្រហាទៅលើសមាជិកទាំងនោះ គោលការណ៍នេះគបបញ្ជាអំពីការប្រាជ្ញាចិត្តការ piece ជាសម្ព័ន្ធភាពនៅក្នុងចំណោមសម្ព័ន្ធមិត្ត NATO ដែលបញ្ជាក់ពីការត្រៀមខ្លួនរបស់សម្ព័ន្ធមិត្តក្នុងការឆ្លើយតបចំពោះការឈ្លានពានឬការគំរាមកំហែងណាមួយដែលបង្កឡើងចំពោះសមាជិករបស់ខ្លួនកដីបារំស្រដៀងគ្នានេះក៏បានកើតឡើងការពីដើមខែមីនាបន្ទាប់ពីកម្មជួយរបស់រុស្ស៊ីបានលះចោលនៅចំងាយប្រហែលតែ500ហ្វីតប៉ុណ្ណោះពីក្បួនរថយន្តរបស់នាយករដ្ឋមន្ត្រីក្រិចនិងប្រធានាធិបតីអ៊ុក្រែន លោក Elfrid Koby អតីតជាជំនួយការរដ្ឋមន្ត្រីការបរទេសសម្រាប់យុទ្ធសាសនៅក្នុងរដ្ឋបាលលោក Donald Trump បាននិយាយកាលពីថ្ងៃព្រហស្បតិ៍នេះថាប្រទេសរុស្ស៊ីគឺតំណាងឲ្យការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរចំពោះសមាជិកអឺរ៉ុបខាងកើតនៅក្នុងអង្គការ NATO